បាទគ្រប់ជម្រាបសួរពុកម៉ែបងប្អូនបាទស្វាគមន៍ជាថ្មីមកកាន់ Channel លដនរੂឡានបាទថ្ងៃនេះផងដែរឃ្លាំងខ្ញុំបាទបាននាំចូលនៅប្រភេទ Samyang 15កៅអីបាទ Samyang 15កៅអីចូលស្តុកថ្មីជាច្រើនគ្រឿងច្រើនជំរើសបាទជូនពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទនៅប្រភេទ Samyang បាទយកទៅប្រកបអាជីវកម្មអីផ្សេងផ្សេងៗបាទប្រកបអាជីវកម្មដឹកបាទសម្ភារៈដឹកអីវ៉ាន់បាទលក់ដូរបាទដឹកផ្លែឈើបាទរត់ ឈ្នួលអីមក complete តែម្ដងបាទ Samyang បាទអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍ត្រូវការ Samyang បាទអាចឡើងមកមើលនៅឃ្លាំងខ្ញុំមកផ្ទាល់បាទទំនាក់ទំនងមកតាមរយៈលេខទូរស័ព្ទពីរខ្សែខាងលើបាទធានាជូនបងប្អូននៅឡានបាទអត់កាត់តអត់បុកទេបាទអត់ច្រេះអត់ពុកបាទធានាជូនបាទម៉ាស៊ីនប្រអប់លេខឯកសារគ្រប់ទាំងអស់បាទជូនពុកម៉ែបងប្អូនដែលត្រូវការជាវនៅប្រភេទ Samyang ហើយមុននឹងចូលដល់វីដេអូលម្អិតអំពីឡានបាទខ្ញុំបាទក៏សូមជម្រាបជូនពុកម៉ែបងប្អូនបាទនៅក្នុង YouTube បាទសូមជួយចុច Subscribe ម្នាក់មួយផងបាទជួយចុច Subscribe ម្នាក់មួយផងឬក៏ភាសាខ្មែរនៅក្នុង YouTube បងប្អូនចុចពាក្យថាជាវបាទចុចពាក្យថាជាវមួយទៅបាទដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំបាទធ្វើការ live ជូនបាទដើម្បីវារត់ចូលទៅក្នុង YouTube របស់បងប្អូនបាទ auto តែបន្តិចតែម្ដងបាទចូលដោយស្វ័យប្រវត្តិណាអញ្ចឹងពុកម៉ែបងប្អូនបាទមិនខកខានទេរាល់ការ live ឡានរបស់ខ្ញុំបាទបងប្អូនបានមើលមុនគេណាបាទបងប្អូនបានមើលមុនគេអញ្ចឹងនៅខាងមុខខ្ញុំបាទនេះបាទជាប្រភេទបាទ15កៅអីពណ៌ស15កៅអីពណ៌សបងប្អូនបាទ15កៅអីពណ៌សបាទឆ្នាំ2000បាទឆ្នាំ2000ផ្លាកលេខមកអស 2Y ប៉ុន្តែបងប្អូនមើលសាច់ដៃសាច់បាតវិញម៉ែឪអាខ្ចីហីបងប្អូនមកគ្រឿងនេះបាទធានាជូនដល់ស្អាតម៉ាស៊ីនសាច់ដៃស្អាតមែនទែនបាទពុកម៉ែបងប្អូនដែលជាវទៅមិនខកបំណងទេបាទមកអស 2Y នេះបាទឆ្នាំ00នេះបាទធានាជូនតែម្ដងបាទបាទមេអត់ពុកណាបាទស្អាតមែនទែនសាច់ដៃហើយម៉ាស៊ីនស្ងាត់ដូចឡានតូចចឹងបាទអញ្ចឹងពុកម៉ែបងប្អូនដែលត្រូវការអាចឡើងមកមើលបានបាទមួយគ្រឿងនេះទៅតែកាត់ចូលមកបានបាទហើយខ្ញុំបាទអនុញ្ញាតបាទ live មកជុំជូនបងប្អូនបាទ live មកជុំជូនអត់មានបុកប៉ះទេបាទអត់មានបុកប៉ះទេបាទឡាននេះបាទនៅសំណុំតែម្ដងបាទស្អាតបងប្អូនបាទស្អាតបាទផ្លាកលេខមកសតែសាច់បាតសាច់ម៉ាស៊ីនញាក់សាច់បងប្អូនអើយសាច់ដែកវិញអែមហ្មងបាទមួយគ្រឿងនេះស្អាតហ្នឹងបងប្អូនបាទស្អាតមែនទែនបាទឥឡូវនេះយើងបាទទៅមើលខាងក្នុងទាំងអស់គ្នាបាទទស្សនាខាងក្នុងទាំងអស់គ្នាខាងតកង់បាទនេះបាទបងប្អូនឃើញតាប់ឡូឯនៅស្អាតទាំងអស់បាទតាប់ឡូដៃចកោតបាទនៅថ្មីហ្មងបាទខ្ញុំថតឲ្យមើលអញ្ចឹងហ្មងបាទបងប្អូនងាយស្រួលមើលបាទសូម្បីតែដៃលេខបាទតាប់ឡូឯហ្នឹងនៅស្អាតនៅថ្មីភ្លឹងតែម្ដងបាទនេះបាទឡាំប៉ុងស៊ីនឃ្លាំងបងប្អូនឡាំប៉ុងស៊ីនឃ្លាំងណាកៅអីពណ៌សូកូឡានេះបាទគឺស៊ីគ្នាជាមួយនឹងបាទផ្ទៃខាងក្នុងនៃផ្នែកឡានទាំងអស់តែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនដែលត្រូវការនៅប្រភេទ Samyang អាចតាក់ទងមកបានបាទមកខ្ញុំបាទតាមរយៈលេខទូរស័ព្ទពីរខ្សែមកបាទបងប្អូនឡើងមកមើលឡានផ្ទាល់ផ្ទាល់មកតម្លៃថ្លៃក្នុងអាចចរចាគ្នាទៀតបានបាទអត់បញ្ហាទេបាទធានាជូនដល់ស្អាតបាទធានាជូនដល់ស្អាតហើយខ្ញុំបញ្ជាក់ផងដែរបាទឡាននេះគឺតម្លើងគុជរួចរាល់បាទតម្លើងគុជមួយគូរួចរាល់បាទនេះបាទចឹងពុកម៉ែបងប្អូនដែលជាវយកទៅបាទបើកបរពេលយប់អីអត់ពិបាកថាចាញ់ភ្លើងគេទេបាទមកតំហឹកបាទមកអេមបងប្អូនមកឡាននេះគេឥឡូវយើងមកមើលផ្នែកខាងក្នុងទាំងអស់គ្នាបាទហ្នឹងហើយមកមើលផ្នែកខាងក្នុងគ្រប់ក្លុកលាតទាំងអស់គ្នាបាទឃើញថាថ្មីបងប្អូនថ្មីបាទឡាំប៉ុងស៊ីនណាបាទឡាំប៉ុងស៊ីនឃ្លាំងបាទបាទស្អាតហ្នឹងហើយបាទបាទស្អាតបាទក្លុកលាតខ្ញុំថតជូនពុកម៉ែបងប្អូនមើលហើយបាទឃើញថាស្អាតណាស់បាទសូម្បីតែដែកដៃទ្វារនេះក៏នៅស្អាតដែរឡើងខៀវអញ្ចឹងពុកម៉ែបងប្អូនដែលត្រូវការបាទជាវនៅប្រភេទ Samyang 15កៅអីកុំភ្លេចណាឃ្លាំងឧត្តមលោកឡានបាទ6686បាទអាចឡើងមកមើលបានបាទអាចឡើងមកមើលបានហើយធានាជូនបាទរៀបចំជូនពុកម៉ែបងប្អូនម៉ាស៊ីនប្រអប់លេខម៉ាស៊ីនត្រជាក់ប្រព័ន្ធភ្លើងរៀបជូនមួយស្អាតតែម្ដងបាទឯកសារគ្រប់បាទឈៀកពុនផ្លូវបាទបងប្អូនយកទៅចាក់តែប្រេងប្រើតែម្ដងបាទអត់មានទាស់ទេហើយបាទខ្ញុំបាទក៏សូមបិទបញ្ចប់ការ live តែត្រឹមនេះហើយសន្យាជួបពុកម៉ែបងប្អូននៅវីដេអូក្រោយទៀតបាទ។